រឹងសមត្ថភាពនិងគុណភាពអប់រំគឺជាទូននីតិរបស់សាលារៀន Campus សាលារៀន Campus បានរៀបចំវគ្គបណ្ដុះបណ្ដាលស្ដីអំពីការពង្រឹងសមត្ថភាពនិងគុណភាពបង្រៀនសម្រាប់កម្មវិធីសិក្សាថ្មីដែលមានឈ្មោះថា Midi English នៅទីតាំងទួលសង្កែកម្មវិធីសិក្សាថ្មីនេះគឺជាកម្មវិធីសិក្សាតាមប្រព័ន្ធបច្ចេកវិទ្យាថ្មីដែលសិស្សានុសិស្សអាចប្រើកម្មវិធី Microsoft App Store, Play Store ឬ Android មិនតែប៉ុណ្ណោះមេដាបៃដាអាណាព្យាបាលអាចចូលរួមប្រើកម្មវិធីនេះជាមួយបុត្រធីតារបស់លោកអ្នកបានកញ្ញាហំដានីតអ្នកសម្របសម្រួលកម្មវិធីសិក្សាមតិភាសាអង់គ្លេសបានឲ្យដឹងថាដើម្បីឆ្លើយតបទៅនឹងកម្មវិធីសិក្សាថ្មីសម្រាប់មតិភាសាអង់គ្លេសសាលារៀន Campus បានរៀបចំវគ្គបណ្ដុះបណ្ដាលមួយក្នុងគោលបំណងដើម្បីពង្រឹងសមត្ថភាពក៏ដូចជាគុណភាពគ្រូបង្រៀនបន្ថែមស្របទៅនឹងបច្ចេកវិទ្យាថ្មីនៃកម្មវិធីសិក្សាថ្មីនេះផងដែរសម្រាប់បច្ចេកវិទ្យាថ្មីនេះវាជាផ្នែកមួយជួយជំរុញបន្ថែមដល់ការបង្រៀននៅក្នុងថ្នាក់ដែលធ្វើឲ្យសកម្មភាពមួយមួយនៅក្នុងថ្នាក់រៀននឹងវាមានភាពរស់រវើកក៏ដូចជាសម្បូរបែបហើយកត្តាទាំងអស់នេះដែរក៏វាជួយជំរុញឲ្យកូនសិស្សគាត់មានភាពសកម្មរហ័សរហួនជាពិសេសកូនសិស្សកាន់តែមានភាពសប្បាយរីករាយក្នុងការមកសាលារៀនដើម្បីសិក្សាច្រើនជាងមុនន ៅតាមថ្នាក់រៀនឧបករណ៍ដែលយើងបំពាក់មានដូចជាទូរទស្សន៍ជាប្រភេទ Smart TV កុំព្យូទ័រ mouse ប្រភេទ wireless កាមេរ៉ាប្រភេទ webcam ជាដើមគូបញ្ជាក់ផងដែរថាវគ្គបណ្ដុះបណ្ដាលនេះគឺមានការបង្ហាត់បង្រៀនដោយលោក Alan Davis មកពីក្រុមហ៊ុន McGraw-Hill Education បានឲ្យដឹងថាI'm really glad that CamFirst has started using MIDI English Kindergarten. I think it's going to have a lot of benefits for the school. MIDI English is a very interactive tool with lots of stories and songs and games the students can play. So they're really going to learn to love using English as well as to love learning. So I want to hear in 1 year how...Well, the program is working for you and how much the students love it. Okay. លោកបណ្ឌិតញេបទីណាតនាយករងនៃសាលារៀន Campus បានមានប្រសាសន៍ឲ្យដឹងថាកម្មវិធី MIDI English នេះមានសារៈសំខាន់ជាច្រើនសម្រាប់ការវិវត្តរបស់ក្មេងខ្ញុំសូមលើកសារៈសំខាន់ពីរដែលសាលាយើងនឹងផ្ដោតសំខាន់ទី1គឺដើម្បីទាញឬការផ្លាស់ប្ដូរនៃការលេងដោយធម្មជាតិរបស់ក្មេងដែលអត់ប្រយោជន៍មកជាមានលក្ខណៈមានប្រយោជន៍យើងក្តោបគាត់នៅក្នុងកម្មវិធីសិក្សាដ៏ល្អមួយនេះឧទាហរណ៍ថាក្មេងគាត់ចូលចិត្តនៅស្ងៀមគាត់ចូលចិត្តផ្លាស់ទីផ្ដេសផ្ដាសតែក្នុងកម្មវិធីនេះបើគាត់ចូលនៅក្នុងកម្មវិធីនេះគាត់ផ្លាស់ទីទៅតាមចង្វាក់នៃកម្មវិធីសិក្សារបស់យើងដូច្នេះកម្មវិធីសិក្សារបស់យើងបានអភិវឌ្ឍខ្លួនគាត់បន្តិចម្ដងបន្តិចម្ដងដោយមិនដឹងខ្លួនដូច្នេះវាមានសារៈសំខាន់គាត់លេងផងគាត់ផ្លាស់ទីផងគាត់ទទួលបានចំណេះដឹងផងទៅតាមធម្មជាតិរបស់គាត់មែនប៉ុន្តែដើម្បីសារៈប្រយោជន៍របស់គាត់ទៅថ្ងៃអនាគតចំណុចទី2គឺយើងមានប្រព័ន្ធតាមដានការសិក្សារបស់កូនរបស់ក្មេងដោយផ្សារភ្ជាប់តាមរយៈ Mobile App មួយដែលអនុញ្ញាតឲ្យអាណាព្យាបាលសិស្សគាត់តាមដានការសិក្សារបស់កូនថានៅថ្ងៃនេះកូនគាត់បានរៀនអ្វីខ្លះស្អែកនឹងរៀនអ្វីខ្លះហើយទៅថ្ងៃអនាគតទាំងមូលតទៅនឹង level ឬក៏ unit កម្រិតទាំងមូលហ្នឹងកូនគាត់នឹងចេះអ្វីខ្លះដែរដូច្នេះគាត់អាចប្លុកចូលឬក៏គាត់អាចទាញយកកម្មវិធីនោះហើយគាត់អាចមើលថាតាមដានការសិក្សារបស់កូនតាមរយៈapp នោះនៅ app ផ្ទះនេះជាសារៈសំខាន់ទី2សម្រាប់កម្មវិធីសិក្សាថ្មីនេះយើងបានដាក់ដំណើរការនៅទីតាំងទួលសង្កែនៃសាលារៀន Campus ហើយយើងនឹងដាក់ដំណើរការកម្មវិធីសិក្សានេះនៅសាខាផ្សេងទៀតនៃសាលារៀន Campus ក្នុងពេលឆាប់ៗខាងមុខនេះសូមអរគុណ